Sampai
ឈ្មោះ
ដែលគឺអង្គតគូយ៉ាងណាយើងត្រូវធ្វើយ៉ាងនោះណាព្រះអង្គមានអ៊ីនស្ប៉ិកណាតាមពីគ្រឹះតាមពីចិញ្ចាំរហូតដល់កំពូលលើណាសំណងសាច់ជឿដល់លោកជុំសវណ្ណហើយបានកបាច់ទាំងឡាយដែលធ្វើពីលើរហូតចុះមកក្រោមនោះគឺដោយលោកយ៉ាវសុជាទៀតណាជាអ្នកព្រៀបជុំបង្កើតបង្កើតពុំណាសំណងចិត្តនេះគឺបីជាន់ដែលយើងគម្រោងចង់ទី1ខាងលើតម្កល់ព្រះបរមសារីរិទ្ធិ ហើយចំទី2គឺតម្កល់ព្រះអង្គព្រះនិព្វានហើយនឹងពុទ្ធរូបតាមព្រះត្រាស់នឹងចំនួន2000អង្គហើយដែលមានរចនាពុទ្ធបដិមាដែលមានព្រះអង្គត្រាស់ដឹងព្រះអង្គចែកមានត្រាស់ដឹងព្រះអង្គសម្ដែងធម៌នៅខាងត្រៃត្រឹងអញ្ចឹងតោត្រឹងណាហើយត្រាស់សម្ដែងចតុរំសន្និបាតហើយក្បួនក្បាច់ពុទ្ធរូបទាំងអស់ហ្នឹង បងនិយាយថាពុទ្ធរូបទាំងអស់ទាំងថ្មទាំងស្ពាន់ទាំងអង្គព្រះនិព្វានធ្វើនៅប្រទេសកម្ពុជាទាំងអស់ណាធ្វើនៅប្រទេសកម្ពុជាហើយបានដឹកតាមកប៉ាល់មកណាតំតតទុកក្នុងចិត្តឯងចង់កណ្ដាលនេះសូមអនុមោទនាសុខិតណាធ្វើនៅធ្វើព្រះអង្គហ្នឹងក៏ព្រះអង្គរិទ្ធិនិព្វានក៏ធ្វើនៅខ្មែរព្រះអង្គមកយាងតាមសមុទ្រមកទាំងអស់ទាំងវិញដឹកព្រះអង្គយាងមកទាំងវិញ โอ้โหอะไรนี่ตั้งกายนะอะไรนะแม่ก็ต้องคอยนะนะจะส่งเป็นเดินทางตรงประเทศนะนะส่งอนุโมทนานะอัดนั้นก็ยังตัดปีกไม่บอดนะไปเชื่อไปยิงตรงก็ ក្រពើដល់ក្រពើទៅបងណាបាត់ទៅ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 
Tanah di roto, tanah di
bay ngay chua vinh đam bay bật tiệm gọt chung vinh hay dân xoát chiê chung vinh sang an đẹp bê sang gà gà răng ca vay san tạo tông ca chia tay bó na bó năng gà gà rà gà tê tó sê bó na kê an nà gà sê sang bia tê bà sô ca kia ca cô tăng bê sang Bạn đi cùng xem một lần tận là em đã mua